រឿងមហិទ្ធិឫទ្ធិអលោហិតអំណាចមហិទ្ធិឫទ្ធិថ្មលោហិតអំណាចដ៏អស្ចារ្យធ្វើឲ្យអ្នកគុណនិយមទាំងអស់ស្រែកឃ្លានចង់បានជុះភ្លើងគំនុំសងសឹកបង្កជាសមរភូមិយុទ្ធសិលបង្ហូរឈាមវឹកវរក្តៅឆាបឈួលពីពេញពិភពគុណ ស្នេហាផ្អែមដូចទឹកឃ្មុំងុំដោយមហិច្ឆតាដ៏សែនពឹសពុល ត្រូវមនុស្សដែលចិត្តស្និទ្ធនៅចិត្តខ្លួនក្បាស់នៅក្នុងចិត្តឈឺចាប់ណាស់មែនទេយើងប្រាប់ឯងមនុស្សទាំងអស់គឺយើងជាអ្នកសម្លាប់ក៏ព្រោះតែឯង គ្រប់យ៉ាងនិយាយចំពោះយើងសុទ្ធតែគ្មានន័យចំណែកពួកឯងទោះស្លាប់ឬរស់មិនពាក់ព័ន្ធនឹងយើងទេ កំពូលផ្ទាំងទស្សនីយភាពយុទ្ធសិលភាពបុរាណចិនល្អឯកដ៏ល្បីគ្មានពីរនឹងផ្សាយជូនទស្សនាជាពិសេសលើកញ្ចក់ទូរទស្សន៍ហងមាសនិងរស្មីហងមាស HD TV នាពេលឆាប់ឆាប់ៗនេះ ល្បីមួយនេះទើបតែចាប់ផ្ដើមទេ រឿងមហិទ្ធិឫទ្ធិអលោហិតអំណាចមហិទ្ធិឫទ្ធិថ្មលោហិតអំណាចដ៏អស្ចារ្យធ្វើឲ្យអ្នកគុណនិយមទាំងអស់ស្រែកឃ្លានចង់បានជុះភ្លើងគំនុំសងសឹកបង្កជាសមរភូមិយុទ្ធសិលបង្ហូរឈាមវឹកវរក្តៅឆាបឈួលពីពេញពិភពគុណ ស្នេហាផ្អែមដូចទឹកឃ្មុំងុំដោយមហិច្ឆតាដ៏សែនពឹសពុល ត្រូវមនុស្សដែលចិត្តស្និទ្ធនៅចិត្តខ្លួនក្បាស់នៅក្នុងចិត្តឈឺចាប់ណាស់មែនទេយើងប្រាប់ឯងមនុស្សទាំងអស់គឺយើងជាអ្នកសម្លាប់ក៏ព្រោះតែឯង គ្រប់យ៉ាងនិយាយចំពោះយើងសុទ្ធតែគ្មានន័យចំណែកពួកឯងទោះស្លាប់ឬរស់មិនពាក់ព័ន្ធនឹងយើងទេ កំពូលផ្ទាំងទស្សនីយភាពយុទ្ធសិលភាពបុរាណចិនល្អឯកដ៏ល្បីគ្មានពីរនឹងផ្សាយជូនទស្សនាជាពិសេសលើកញ្ចក់ទូរទស្សន៍ហងមាសនិងរស្មីហងមាស HD TV នាពេលឆាប់ឆាប់ៗនេះ ល្បីមួយនេះទើបតែចាប់ផ្ដើមទេ រឿងមហិទ្ធិឫទ្ធិអលោហិត